អ្នកគមត្រូលបានសម្ដែងការខកចិត្តជាខ្លាំងបន្ទាប់ពីជំនួបរវាងដាវលីដុចនិងកិត្តិការប្រធមសํานាងបញ្ចប់ដោយលទ្ធផលស្មើគ្នាព្រឹត្តិការផ្ដាល់កូនខ្មែរពិភពលោកដ៏រៀបចំដោយស្ตรีតូតាអ៊ុនកាលពីយប់ថ្ងៃអាទិត្យទី5ខែវិច្ឆិកាឆ្នាំ2023បានបញ្ចប់ទៅហើយដោយកិត្តិការគូឯករវាងប្រធមសํานាងនិងដាវលីដុចលទ្ធផលស្មើគ្នាគណៈដាវកិត្តិការកម្ពុជា៥រូបផ្សេងទៀតសុទ្ធតែទទួលបានច័យច្នះលើដៃគូទាំងអស់ដោយខ្លះឈ្នះបន្ទុក នឹងខ្លះទៀតផ្ដួលដៃគូឲ្យសន្លប់យ៉ាងណាមិញសម្រាប់អ្នកគាំទ្រកម្ពុជាបានសម្ដែងនៅការខកចិត្តជាខ្លាំងចំពោះតម្រងការប្រកួតរបស់កីឡាករក្រុមសំណាងដែលស្ទើរតែត្រូវបានផ្ដួលនៅមុន2នាទីដំបូងតាមរយៈការម៉ាត់ជល់ផ្ទៃមុខពេញពេញពីសំណាក់កីឡាករដាលីដូចនេះជាកំណត់ត្រាថ្មីមួយទៀតសម្រាប់វិស័យកូនខ្មែរដែលមានអ្នកទស្សនាទល់យ៉ាងច្រើនណែនណាន់តាមតាត់នៅឯសង្វៀនប្រកួតនិងមានអ្នកទស្សនានៅលើបណ្ដាញសង្គម Facebook ប្រមាណជា 7840អ្នកគូបោកឆាកដំបងរវាងកីឡាករណាល់មានហសុននាមថារីហ៊ូមីឈុតសេរីវាន់ថងត្រូវប្រកួតតតលជាមួយនឹងកីឡាករជុនជីរុស៊ីក្នុងប្រភេទតម្ងន់60គីឡូក្រាមបានត្រឹមតែពាក់កណ្ដាលទឹកទី2តែប៉ុណ្ណោះក្រោយពីកីឡាកររីហ៊ូមីឈុតសេរីវាន់ថងប្រើប្រាស់កណ្ដាប់ដៃវាយសន្ធប់ក៏ដូចជាប្រើកែងបោះចូលចំផ្ទៃមុខកីឡាកររុស៊ីជាបន្តបន្ទាប់នឹងបានបោះបង់ការប្រកួតតែម្ដងគូទី2រវាងកីឡាករអ្នកលេងក្បាច់បាឆា កទេចត្តសាសកូនខ្មែរបឺតសង្ឃឹមបានយកឈ្នះបន្ទុកកីឡាករមកពីគីទីស្ថានទីម៉ក្នុងប្រភេទតម្ងន់57គីឡូក្រាមដោយបញ្ចប់ការប្រកួតពេញបីទឹកគូទី3រវាងកីឡាករដាល់មីរ៉ាសនៀមថាដំរីភ្លុកពិឃាតផលសុភ័ននិងកីឡាករមូហាម៉េតដៃថៃកម្ពុជាលីតាន់តៅមកពីប្រទេសចិនបានបញ្ចប់ត្រឹមពាក់កណ្ដាលទឹកទី2ប្នំនោះក៏ប្រុសតែកីឡាករផលសុភ័នប្រើប្រាស់រន្ទះជើងតតសន្ទប់ទៅលឺដៃគូកីឡាករចិនលីតា តោរហូតលោកអញ្ញាកណ្ដាលបាញ់ឈប់ការប្រកួតតែម្ដងចំថ្ងៃឯកគូទី4កីឡាករដែលមានអាសនាមថាដៃភ្លើងជើងរន្ទះរឿងសភន់ក៏មិនធម្មតាដែររូបគេប្រាស់ពេលត្រឹមតែ1នាទីតែប៉ុណ្ណោះក្នុងការផ្ដួលដៃគូប្រកួតឲ្យបោះបង់ការប្រកួតប៉ូលគឺកីឡាករមីខែលជេស៊ូមកពីប្រទេសអេស្ប៉ាញត្រូវបានអញ្ញាកណ្ដាលបាញ់ឈប់ការប្រកួតព្រោះតែสนามបាយលឺចំចើមខាងស្ដាំមានទំហំធំនិងវែងដែលអាចបង្កឲ្យមានគ្រោះថ្នាក់ប្រសិនបើអនុញ្ញាតឲ្យប្រកួត តើទីបំផុតគ្រូពេទ្យបានប្រើឆានទីនឫសិតក្នុងការបញ្ឈប់ការប្រកួតតែម្ដងគណៈកីឡាករមីខែលជេស៊ូហាក់នៅចង់ប្រកួតបន្តទៀតនៅឡើយគូអែករងប្រចាំប្រតិការប្រដាល់កូនខ្មែរសេណាវើកកូនខ្មែរពិភពលោករវាងកីឡាករដែលមានឫសមធាអ្នកលេងពូថៅដៃធឿនធេរានិងគីឡាករជើងខ្លាំងកម្ពុដឺមកពីប្រទេសប្រេស៊ីលដានីយ៉ែលទូរីសគឺបានត្រឹមតែ២ទឹកប៉ុណ្ណោះបន្ទាប់ពីកីឡាករធឿនធេរាបានប្រើបច្ច័យកទេបងវ៉ៃដានកីឡាករ ដល់លីញែលទូរិដ្ឋឲ្យដើរចូលមករកខ្លួនហើយរូបគេបានប្រើប្រាស់កណ្ដាប់ដៃទាប្រលឹងឬហៅតាមរបៀបគុនខ្មែរថាកណ្ដាប់ដៃរងវងប្រច័ណ្ឌវាយចំពេញមួយដៃបណ្ដាលឲ្យកីឡាករដានិញែលទូរិដ្ឋដេកដួលស្ដូកនៅលើតាពីហើយត្រូវបានអាជ្ញាកណ្ដាលរាប់រហូតដល់10នៅតែកីឡាករដានិញែលទូរិដ្ឋមិនអាចក្រោកឈររួចដែរដោយលែកគូអាចប្រចាំព្រឹត្តិការគុនខ្មែរសេនាវើគុនខ្មែរពិភពលោកដែលមហាជនតន្ទឹងរងចាំអស់រយៈពេលជិតមួយឆ្នាំមកនេះបាន ចាប់ត្រឹមការស្មើគ្នាក្រោមច្បាប់នៃការប្រកួតកូនខ្មែរបែប MyFi រវាងកីឡាករស្ដាច់ប្រដាល់កូនខ្មែរលັດវេភូមាដាវលីដូចនិងកីឡាករកម្ពុជាដែលមានរหัสសម្ងាត់ថាអត្តរេកចង្គង់កែងឆាព្រមសំណាងគូនេះហាក់ដូចមិនទទួលបានការគ្រប់គ្រងខ្លាំងនោះទេត្បិតថាកីឡាករព្រមសំណាងมันបានបញ្ជាទម្រង់ការប្រកួតមួយដល់គូឲ្យជួចចិនដល់អ្នកទស្សនាឡើយមិនតែប៉ុណ្ណោះកីឡាករព្រមសំណាងស្ទើរតែសំណប់ធំក្រោមគណ្ដាប់ដៃកីឡាករដាវលីដូចបន្ថែម ផងតែយ៉ាងណាគណៈកោព្រំសំណាងអាចគ្រប់គ្រងស្ថានការនោះមកវិញបាននិងបានតស៊ូរហូតបញ្ចប់ការប្រគួតគណៈអ្នកទាំងពីររងរបੂសធ្ងន់ដូចគ្នាគឺគណៈកោព្រំសំណាងរងរបੂសជាប់ពេញផ្ទៃមុខរីឯកិឡាករដាល់លីដូចបៃចង់ចិញ្ចើមខាងឆ្វេងសម្រាប់ការប្រគួតគូឯកនេះអ្នកគាំទ្រកូនខ្មែរមួយចំនួនបានសំដែងនៅការមិនពេញចិត្តចំពោះតម្រងនៃការប្រគួតរបស់គណៈកោព្រំសំណាងដែលមានគ្រូបង្វឹករហូតដល់ទៅ10នាទីតែពេលប្រគួត នៅតែប្រើក្បាច់របស់ខ្លួនដដាលដាលពេលប្រកួតជាមួយកីឡាករដាល់ឲ្យដូចនឹងមីនេក្លាសលើកឡើងថាការវាយបែបនេះគឺមិនមែនជាទ្រង់បាច់គុណបុរាណខ្មែរនោះឡើយ